សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះភេកសិបៃតងសូមបង្ហាញអ្នកទាំងអស់គ្នាអំពីវិធីកម្ចាត់ដំបៅលើដំណាំក្រូចហើយចំពោះវិធីនេះគឺជាវិធីងាយៗតាមបែបធម្មជាតិហើយបងប្អូនប្រជាកសិករយើងអាចងាយនឹងរោគវត្ថុធាតុដើមមកដើម្បីព្យាបាលជំងឺនៅលើដើមក្រូចរបស់ពួកយើងបានហើយចង់ដឹងថា តើយើងត្រូវធ្វើដោយម្ដេចដើម្បីកម្ចាត់ជំងឺដំបៅនៅលើដើមក្រូចនេះបានសូមបងប្អូនតាមដានស្ដាប់ទាំងអស់គ្នាជំងឺដំបៅនៅលើដើមក្រូចឆ្មានឹងគឺវាមានរោគសញ្ញាចេញជារង្វង់ពណ៌ទឹកក្រូចស្លេកលឿងចាស់ហើយវាលូតលាស់ខ្លាយទៅជាពណ៌ខ្មៅងងឹត រដូវរដូវនឹងរឹងវាលក្ខណៈដូចជាជំងឺមហារីកហើយភិជាបងប្អូនប្រជាកសិករដែលបានដាំដើមក្រូចមិនថាដើមក្រូចឆ្មាឬក៏ដើមក្រូចពោធិ៍សាត់តែងតែជួបប្រទះនៅបញ្ហានេះហើយចំពោះជំងឺនេះវិញវាបានបំផ្លាញដើមទាំងស្រុងគឺវាបំផ្លាញស្ទើរគ្រប់កន្លែងនៃដើមក្រូចដូចជាមែកធាងស្លឹកផ្លែ ជាដើមហើយនៅពេលដែលយើងទុកវាយូរទៅជំងឺនេះក៏អាចបង្កឲ្យរហូតដល់ងាប់ដើមផងដែរហើយចំពោះធាតុផ្សំវិញគឺយើងដើម្បីកម្ចាត់ជំងឺនេះបានគឺយើងត្រូវការធាតុផ្សំដូចជាកំបោរមលូស្លាយើងហ្នឹងនិងទឹកធម្មតា 5 លីត្រហើយចំពោះវិធីធ្វើគឺយើងត្រូវយកកំបោរមួយស្លាបព្រាកាហ្វេលាយជាមួយទឹក 5 លីត្រហើយយើងកូរចូលគ្នាឲ្យសព្វហើយយើងទុកឲ្យរងរយៈពេលមួយយប់បន្ទាប់មកយើងត្រូវត្រងយកតែទឹកថ្លាយកមកបាញ់នៅលើដើមក្រូចយើងបាញ់តាមស្លឹកផ្លែមែករហូតដល់គល់ហើយចំពោះវិធីនេះគឺយើងត្រូវបាញ់ 3 ថ្ងៃម្ដងចំពោះដើមក្រូចតែកើតជំងឺដំបៅនឹងយើងបាញ់3 ថ្ងៃម្ដងរហូតដល់តើតែជំងឺនោះជាចេញជាបាត់ចេញពីដើមក្រូចរបស់យើងបងប្អូនអាចសាកល្បងនៅវិធីនេះបានព្រោះវិធីនេះគឺជាវិធីងាយៗហើយមិនចំណាយដើមទុនច្រើនហើយអត្ថបទទាំងមូលគឺត្រូវបាន ដកស្រង់ចេញពីเพจលោកអៀងសុផាឡៃហើយសូមអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូមួយនេះ